Hello សួស្តីអ្នកនរគ្នាជួបគ្នាម្ដងទៀតហើយជាមួយខ្ញុំ TK ដែលកាលនេះគឺយើងបន្តលេងនៅ Game System Simulator របស់យើងបន្តទៅមុខទៀតអាចនិយាយបានថាយើងរៀនចេះធ្វើចៅខ្លះខ្លះហើយដូចជាចេះកោះទ្វារចូលផ្ទះចេះវាយបំបែក Window ចេះអីទៅយើងចេះច្រើនមែនទែនប៉ុន្តែអានេះអាចនិយាយបានថានៅក្នុង Tutorial យើងអានេះយើងអាចនិយាយថាយើងរៀនចេះចឹងទៅក៏យើងអាចដឹងពីរបៀបក្នុងការការពារចៅចូលផ្ទះដែរប៉ុន្តែនៅមានសាច់រឿងបន្តទៅមុខច្រើនទៀតនៅរបៀបថាចៅតើវាប្រើវិជាសាស្ត្រអីគេវាប្រើរបៀបអីគេសហើដើម្បីចូលគាត់ទៀតអស់ទាំងហ្នឹងអញ្ចឹងយើងអាចចូលទៅលេងបន្តទៀតបានដើម្បីយើងចង់ដឹងដោយចូល story mode នេះគឺចូលម្ដងភ្លាមនេះគឺគេឲ្យយើង accept job random attack អញ្ចឹងបានន័យថាយើងដូចជាហៅជួលក្រុមពួកសង្គមងឹតបើតាមខ្ញុំបើតាមសាច់រឿងដែលថាគេប្រាប់ហ្នឹងណាយ៉ាអញ្ចឹងយើងអាចបើកបានដោយយើងជួលនេះគឺតែ50ដុល្លារទេអញ្ចឹងយើងអាចអេសិបបានអីយ៉ាអីយ៉ាវ៉ូអញ្ចឹងឥឡូវគាត់ឲ្យយើងជីកទៅផ្ទះ110បន្ទាប់មកដូចជាយើងវាយបំបែកចាក់ផ្ទះវាយបំបែកអីរបស់គេនេះវាយបំបែកឌីសវាយបំបែកដូចជាកន្លែងលាងចានកន្លែងអីរបស់គេមកចាប់ហ្មងតោះអញ្ចឹងយើងអាចចូលឡានរបស់យើងបានយើងជីកទៅផ្ទះនឹង110នឹងមើលឯងដូចជាល្ងាចទៀតណាយ៉ាផ្ទះ110ដូចជានៅខាងឆ្វេងដៃយើងតានេះអូខេកន្លែងនេះចតរត់បានអូខេកន្លែងនេះចតបានចឹងយើងអាចដើរទៅតាមក្រោយផ្ទះបានខ្ញុំគិតថាយើងចូលទៅក្រោយផ្ទះចឹងផ្ទះនេះចូលបានទេផ្ទះ110ដូចជានៅជ្រុងខាងនោះវិញនោះចឹងយើងអាចដើរទៅជ្រុងខាងនេះវិញនេះផ្ទះ110ហ៎break their disease ចឹងដូចជាគេឲ្យយើងកំតិចនៅកន្លែងច្រានលាងបាយផ្ទះរបស់ផ្ទះហ្នឹងចឹងយើងអាចហក់មើលបានប៉ុន្តែផ្ទះនេះសោះតែស្មៅបិទជិតហ្មងជប់ខ្ញុំអាចចូលតាមមុខនេះបានទេអាយ៉ាអាយ៉ាចូលតាមមុខបានទៅនេះចឹងចូលតាមមុខបានដឹងថាម្ចាស់ផ្ទះនៅអរេខាងក្រោយនេះអូសង្ស័យវាយបែកខាងមុខចូលខាងមុខនេះហ្មងនេះអូខាងមុខនេះអត់ទេខ្ញុំសាអាចយកក្របាលមកប្រើយកហ្មងអូអូខេបើកប្រអួតកាមចូលយកហ្មងបន្តមកទៀតគេឲ្យយើងកំតិចផ្ទះបាយអញ្ចឹងបាច់កំតិចទេយើងអាចយកអស់មកអស់មកនេះរបស់ណាដែលថាយើងលួចបានយើងលួចយកមកអស់ផ្ទះបាយនេះផ្ទះបាយនេះនិយាយទៅសង្ស័យអូខេ inventory full នេះចានគឺគេឲ្យយើងវាយកំតិចចានអូខេ complete ហើយអេយ៉ា go learn the basics I'm sure you've got enough skill by now អូខេចឹងដូចជាគាត់ឲ្យយើងហៅមើលនៅសាវមួយទៀតគេឲ្យយើងរៀននៅ learn lock picking អូនេះ skill ដែរនេះគឺយើងអាចរៀន skill ក្នុងការចាក់សោផ្ទះបានអូខេចាយើងអាចរៀនហើយអីយ៉ាយើងអានសើទូរស័ព្ទមួយសិនអីយ៉ាពួកថាសោទាំងអស់នេះធម្មតាអ្នកគ្នាពេលខ្លះយើងចូលផ្ទះយើងបាត់សោផ្ទះបាត់សោអីយើងតែងតែហៅជាងសោឲ្យជួយមកគាត់សោគាត់ឲ្យយើងអញ្ចឹងជាងសោហ្នឹងមកគាត់មានប្រដាប្រដារបស់គាត់មកចាប់ហ្នឹងអញ្ចឹងជាងសោហ្នឹងនិយាយទៅសត្វតែគាត់ជំនាញខាងចៅដូចគ្នាទេតែគ្រាន់តែគាត់អាចនិយាយបានថាគាត់ធ្វើជាអំពើល្អគាត់អញ្ចឹងយើងជិះទៅទិញនៅអូយជប់ខ្ញុំហាយសិនកាន់ក្របាអញ្ចឹងពួកអ្នកដើរឃើញគេស្កល់យើងទៀតគេស្កល់យើងចុះអានេះកាន់យប់ឡើងអញ្ចឹងកាន់ដៃធ្វើគេនេះយ៉ាស្មានយើងចៅឲ្យបានចប់ហើយនេះស្មានយើងចោលមានតែគេស្មានតែគាត់ខ្លាចតែគេដឹងឯងបានទេអញ្ចឹងឥឡូវនេះគឺយើងជិះទៅទិញនៅ DIY Simple Lock 2ឯងដើម្បីយកមកគាត់ទេព្រោះថាបើសិនជាយើងបានហ្នឹងហើយគឺយើងអាចចាប់ប្រើចូលគាត់ទេគេបានឯងព្រោះថាយើងមិនបាច់វាយបាច់មួយបាច់បាច់បាច់អីទេអីយ៉ាអូលើកនេះបានឌីអូយបានឌីក៏មិនអន់ទេអានេះអាចនិយាយថាជាបទពិសោធន៍របស់យើងអញ្ចឹងយើងចូលទៅមើលសិនយកវើខំបើកវុស្ដីមកវិញម្ដងទៀតហើយចឹងអានេះរបស់ទៅតែយើងអាចលក់បានយើងលក់ចោលអស់ទៅអូខេប៉ុន្តែយើងត្រូវការទិញជប់ខ្ញុំមើលសិនបាយស៊ីមអូអានេះសង្ស័យកន្លែងលក់នេះយើងមិនណាទិញពីកន្លែងនេះបានទេសង្ស័យកន្លែងលក់ចឹងបើសិនជាយើងចង់ទិញតោះតែយើងទិញតាមប្រហែលជាយើងទិញតាមកុំព្យូទ័ររបស់យើងចឹងតាមកុំព្យូទ័រតោះតែយើងជីកឡានរបស់យើងទៅផ្ទះរបស់យើងបាយ DIY Simple Locking ខ្ញុំគិតថាដូចជាមានទេលើកនេះនេះអីយ៉ា20ដុល្លារអូយមកលុយយើងឡើង200ជើងអូយឡើងចោលជួយទឹកបាត់លុយច្រើនពេកអញ្ចឹងយើងទិញអានេះអាចនិយាយបានថាទូលវិសព្រោះថាទូលវិសហ្នឹងឯងដែលប្រាប់ថាយើងអាចកោះសោផ្ទះព្រោះថាសោសលិចសោឲ្យយើងផ្ទះធម្មតាមកយកតែទូលវិសមួយអាដែក
ដាច់សួចសួចសួចមកគេឆ្កឹះទៅវិញទៅមកវិញទៅមកវិញទៅមកភឹះដាច់សោបាត់អញ្ចឹងឥឡូវអូខេយើងទិញហើយហើយអាយ៉ាគាត់តេមកទៀតហើយវិញនេះយើងស្ដាប់គាត់អាយ៉ាគាត់ខ្លាចយើងទៅចាក់សោចូលលួចតែគេចោះគុកកោះសោគេអត់បានក៏ខ្លាចយើងដែរអញ្ចឹងគាត់ឲ្យយើង train សិន train គាត់មានម៉ាស៊ីន locking នេះគេហ៎អញ្ចឹងគាត់ឲ្យយើង lock នេះឲ្យបានអូខេចេះយើងអាចតោះយើងអាចចាប់ដើមរៀន lock ទាំងអស់គ្នាអញ្ចឹងចាំមើលយើងទាញសិនតើទាញមិនឲ្យវាត្រូវចេះនេះអាយ៉ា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 អងទៀត fail មូមកឆ្វេងអូខេមូអានេះមកឆ្វេងបាក់ប្រោយអូខេអរិយងបបាក់តិចអញ្ចឹងមិនថាឃើញទេហួរនេះមកឆ្វេងមកបន្ទាប់មកមូមកស្ដាំចាំមើលតើយើងអាចធ្វើបានអត់យើងទាញមកឆ្វេងទី1បន្ទាប់មកឆ្វេងទៀតហើយទៅស្ដាំហើយឆ្វេងទៀតហើយទៅស្ដាំទៀតហើយឆ្វេងទៀតអត់បានអញអូយបាក់មែនអត់ទេគាត់គាត់សោបាក់មែនមែនស្មូលនេះនេះខ្ញុំទៅលឿនពេកឯងអត់ទេមានអារម្មណ៍ថាខ្ញុំទៅលឿនពេកទាញម្ដងទៀតយើងទាញម្ដងឲ្យចូលកលៈវាអាយ៉ាអាយ៉ាអាយ៉ាត្រូវហើយនេះ complete ហើយអូយបងមកគាត់បានអញ្ចឹងមិនថាសោមិនគាត់ស្រួលណាមិនធម្មតាទេអាយ៉ាអូចាំមើល real job អូចឹងក៏ឲ្យយើងទៅឡាយផៃទៅឡាយ star map 111នេះយើងអាចឆែកមើលបាន routine when close enough you can mark a tenant to discover his daily routine before mid dawn មកវិញទៅអូនេះសង្ស័យខ្លាំមើលម្ចាស់ផ្ទះម្ចាស់អីចង់ដឹងថាម្ចាស់ផ្ទះហ្នឹងគាត់ចេញចូលម៉ោងប្រហែលគាត់ចូលគេងម៉ោងប្រហែលគាត់ងើបម៉ោងប្រហែលហើយផ្ទះគាត់បិទភ្លើងម៉ោងប្រហែលអីម៉ោងប្រហែលគាត់ដំណើរការធ្វើការអីម៉ោងប្រហែលទៅពេលដឹងកាអាហ្នឹងហើយអស់ហើយយើងដឹងថាចន្លោះពេលនេះម្ចាស់ផ្ទះគាត់នៅជិះយើងអាចចូលរួចបានហើយអាយ៉ានេះអាចនិយាយបានថាយើងចាប់ផ្ដើមរៀនដឹងថាពួកចៅគឺវាធ្វើអញ្ចឹងអញ្ចឹងយើងអាចចាប់ផ្ដើមដឹងថារបៀបការពារខ្លួនបានតែច្រើនទៅហើយអូខេ police pursuit នេះឃើញខ្លះថាពួកចៅលាក់ខ្លួនអញ្ចឹងទី1គឺវាលាក់ខ្លួនក្រោមខែហើយទី2គឺលាក់ខ្លួនធំសម្រាប់តែបើតាមការពិតគឺវាអត់មានលាក់ខ្លួនអញ្ចឹងទេវាច្រើនតែ police តាចៅឲ្យដឹងថា police មកដាក់មេប្រូចូលទៅបាត់ហើយគ្មាននៅក្នុងធំសម្រាប់អញ្ចឹងទេចឹងតោះក៏គេឲ្យយើងទៅ Green View ផ្ទះលេខដូចជា111ហើយម៉ោង7ព្រឹកអញ្ចឹងឥឡូវដូចជាម៉ោង4ព្រឹកចឹងខ្ញុំគិតថាយើងចូលគេងបន្តិចទៅចាំម៉ោង7ព្រឹកសម្រាប់យើងទៅចឹងយើងអាចគេងរយៈពេលថាគេងឲ្យដល់ម៉ោង6ឯទៅល្មមខ្ញុំគិតថាយើងជិះទៅដល់ហ្នឹងគឺម៉ោង7ព្រឹកល្មមចឹងយើងជិះទៅដល់នេះគឺប្រហែលជាម៉ោង7ល្មមហ្នឹងយើងជិះទៅដល់ហ្នឹងគឺខ្ញុំម៉ាក់ម៉ោងអត់ឲ្យខុសហ្មងនេះតែ111នេះអូខេចឹងយើងអាចចូលចតនៅកលៀបនេះទៅចតនៅក្នុងនេះទៅប្រហែលជាអត់មានអ្នកគេដឹងទេព្រោះរៀងបាំងស្មៅបាំងឲ្យយើងច្រើនដែរនេះបើតាខ្ញុំគិតណាយើងចូលចឹងដូចជាយើងស្រួយពេកនេះយើងគ្រាន់តែម៉ាកចឹងទៅអូខេនេះគ្រាន់តែគេឲ្យយើងម៉ាកគេយើងម៉ាកហើយវិញមានប្រអប់មួយទៅក្នុងហ្នឹងអាយ៉ាចឹងចាំមើលអប៉ៈនេះចេញហើយគាត់ឲ្យយើងទៅយកប្រអប់ហ្នឹងចាំមើលដឹងថាប្រអប់ហ្នឹងមានរបាយគេពិសេសសង្ស័យលុយមានអីហ៎ sleeping in the parking lot អញ្ចឹងគាត់ឲ្យយើងគេងនៅកន្លែងអាចនិយាយបានថាកន្លែងចតឡានរបស់យើងសិននេះយើងអាចគេងនៅក្នុងឡានយើងសិននេះយើបាទនេះអាយ៉ាមកមកនេះចេះអូមក8ហើយដល់ wait till no one is at home and still the important box អូចាំមើលមានអ្នកនៅទីគាត់ពុំនៅទីឡើយហ្នឹងតោះតែយើងចាំថាគាត់ចេញងាងកែវទៀតអញ្ចឹងចាំមើលគាត់ចេញក្រៅផ្ទះសិនតើយើងអង្គុយចាំមកគាត់ព្រោះថាចិត្តអំណត់បន្តិចធ្វើចោលចឹងមិនថាចោលចិត្តអំណត់ណាពេលខ្លះវាអង្គុយចាំយើងនៅក្នុងផ្ទះ5 6ម៉ោងឬក៏អង្គុយចាំយើងមកផ្ទះ7 8ម៉ោងតោះចាំដល់យើងចេញពីផ្ទះហើយមិនវាហ៊ានចូលចឹងមិនថាពួកនេះចិត្តដូចជាព្រះហ្នឹងយាយាបែរដល់ចេញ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 អូជប់គាត់ដល់ចេញចឹងយាអាកាសល្អរបស់យើងហីជាកាលអបយើងហើយកាលអហើយតោះតោះវាបាក់ឲ្យស្រាប់អូខេជិញចោសិនចឹងលើកនេះ skill របស់យើងហើយចាំមើលតើយើងអាចបើកបានអត់វីអូខេវីទីមួយ fail ម្ដងទៀតគឺយើងមានសោតែយើងមានតែម្ដងនឹងគឺចាប់ប្រោយ
chúc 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 mò vật thi cho tăng phi liệt tiền nè cho bán bồ tát ui tiền đi cho bồ ui tặng ao món nưng tiếng cho cá đây dương mình ta trả sao bồ tát lấy bạc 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 đấy nưng bạc chương đây những tiền ở nơi tổ nhóm chi lan được tinh minh sân chúc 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 chi lan được tinh à đây trả nưng thay em tiền bộ ở đây trả bạc đấy ok tinh nhập tinh phiền bằng muối sao bông đâm bay xua không ca ở bên sân gì dương trả kho mùi pi ấy dương bạch mau vinh tỏ dương được ni được ni được thế được ni nhưng chưa thay dương thừa bán còn mọi thứ bán tiết về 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 nhưng phải tập bạn đại chứ ui bạn bạn đây ok sao tôi phải mối dương ui chụp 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 sao đi hiền của bạn hiền của bạn hiền của bạn ui ok đón tiết ai ya yes ba này nè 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 bắp đây quá trời dương mà lũi như bắp này không nhiều mình ta miên là bỏ trời mình ta ok dương vô ta bắp thằng máu bà này ok bắp vô bà này to ý mình ta miên phong mình lấy vô máu máu là na tuổi tuổi vô bàn vô máu à nó sợ lũi đó sợ lũi hả nè người chụp tuổi tuổi mình vô máu rồi đó mình vô máu tăng luôn đấy ok vô máu rồi to ô này tuổi tuổi này to ba cụ lán u mình chờ tới cái cơn chụp mình cái đá tạm phải lại mình cái đá tạm phải lại ok nhưng thưa đá thòm mà ba này dương cũng thưa ớt mơ chứ cái kia chả lắm cái mà dương chào ấy chứ dương thưa thòm mà ra dương ba cụ lan dương ba ấy rồi tụi đã trâu sấn ok bật cụ lan với nhà miền nã đăng thế khỏi cái sáng say đế ta yes ok lấp ok go home yes ồ chỉ mới lần này ba là cay mà bán bi u hiện lan skill thì dạy một nâng bán đi chẳng là bán bi ấy remember to spend and use skill point in skill lab chẳng là nấy giờ bây giờ dương lan là về tức cứ dương anh upgrade skill point chẳng đợi dương anh chuyển che anh vậy ban tham và top môn từ bốn dương thầm che qua sao tụ ta thì du tới dương che hiện qua sao lan và top mà tiết nhưng chắc qua sao tụ đầy tập pe du tức qua thì nghĩa kia cái tha ban đấy chắc mình ta kia cho ra mình thế đó nhưng riêng mà đong tích từ là hột mình to mà ra đấy send the box via black bay u chân dương send pop mít ở quạt ở tam ở website black bay này ở dương ai send quạt bán ok lấp ấy ya tè mau là mom đi bodies think their friend on Greenview needs a new window but they think the one they got's fine. Go prove them wrong. Ây da, ở dương tới tia đây nè, tới không phải trô lùi tia đấy. Break the window, bố tha này sang say ở chôn dân cung, nó quạt chuộc nha, tui bình cho máu chẳng băng ở dương tư cầm tích ở bố ôi tia bọc kê nè. Đó, mình ta cầm tích bố ôi, hãy cứ dương hột món á, ở miên trô lùi chứ, lực ní cứ dương thưa chưa chôn dân cung, tui hình dương mẹ thưa chưa chào thế. Chẳng còn tha ôi ta ban lối xây cái thư đấy thư được ngọt mà rồi đọc đi ok nhưng mà đó lại chẳng à kéo với công ty chờ buổi tia nắng nhưng mưa sớm là đi cứ cái này nhờ với ngay lẹ luôn bán bà xin chụp liền mà đó nhưng mưa hiệp phù thoa mà đá nhưng mình cho ta kế nhưng thử mưa sớm ta ở với nga trên châu tạm là ban mưa cam phiếp chung với tia nắng ta ở bà giả ca viên dạng mất ấy dạng mất ở cái lại hụt viên là ọt cái lại lẹ buôn viên là ọt hay bà lọt trên bà lọt châu tạm là hay tạm là khá chân nhưng thử mưa ọt chào mà bạn đi đá tới sớm hay là dương miên cầu ba mối xem con ca ở bảy buổi chẳng dương bảy như phải chìm bảy buổi buổi như mong liệu buổi như mong liệu chả bẹ đi tây sơn ở ba này ba bên tai tiếng này mưa đá khai cả tiếng này miên camera đi đó được chặt ấy thế anh ấy được chụp áp mè lấy mền camera tỏ dương độ trên máu đã vô bọn ở dương plop please call high or run away chụp đi cho tôi làm em sân hai đi sân chơi mơ bì mà một cái bì ủa ta tiếc sọc kê nhưng chăm á tiếc sọc kê ai từ miền bắc nhà ai bán cư viên miền trung nơi một pon là làm đòi tới đó pop bì mỏng pop bì đăng một
ឥឡូវយើងចូលលាក់ខ្លួនដល់ទៅប៉ូលីសចាប់ជាប់មកដល់នេះអូប៉ូលីសមកយើងមកមកមកអូចាប់បានបរោយ No អូខេចឹងអានេះដោយសារឡានយើងប្លុកនៅត្រាហ្វិកទៅចឹងបានប៉ូលីសចាប់ជាប់ចឹងបើសិនជាយើងមិនចង់ឲ្យប៉ូលីសចាប់ជាប់ចឹងទេតោះតែយើងចតឡានយើងនៅកន្លែងណាឲ្យស្ងប់ស្ងាត់អីឲ្យបានស្រួលចឹងខ្ញុំគិតថាលើកនេះយើងវាយព្រួចអីយើងហត់គិតទៅយកហ្មងតោះបាច់ចតបាច់អីហត់គិតពីប៉ូលីសជិះទៅយកហ្មងប៉ះតោះយើងចេញដំណើរប៉ូលីសមកអុយមកអុយមកអុយបាច់លាក់ពួនបាច់លាក់អីមានឡានឯងលាក់ពួនទៅអីទៀតទៅយកហ្មងអូខេ Let's go ដាក់មេប្រូចយើងមកអុយមើលសិនប៉ូលីសតាមណាអូខេជិះមកតាមក្រោយអូផ្លូវនេះក៏មានប៉ូលីសមុខក៏មានប៉ូលីសក្រោយក៏មានប៉ូលីសខ្ញុំជីបោះស្ដាំឡើងខាងលើសិនខាងលើនេះប្រហែលជាអត់អីនេះផ្លូវនេះហើយគេចរួចអីអត់អីទេអ៊ុយឡានបុកមិញខុសត្រូវរីភែអស់$2ទៀតអីយ៉ាផ្លូវចេញផ្លូវចេញនៅមុខហ្នឹងសោះហ្នឹងចាំបាច់លះពួនអីអូអូចឹងបើថាសោមានច្រើនទៅពេលទៀតនេះចឹងសោមុនហ្នឹងគាត់សោធម្មតាទេចឹងឥឡូវសោមានអាសោសលិចខ្លះអាសោសលិចខ្លាំងចឹង skill របស់យើងគឺយើងមិនអាចកោះបានទេតោះតែយើង level up អីបើយើងអាចកោះបានហើយអានេះ stealing star and returning home with loot give you experience point the first time sphere give 10 more experience if you and sure what to do check your computer អូឃើញអានេះបើសិនជាយើងសើចដឹងអីយើងអាចឆែកមើល computer ចឹងបានចឹងបន្តមកទៀតខ្ញុំអាចឆែកមើលបានគឺយើងរៀនក្នុងការចាក់សោនេះឃើញហើយយើងអាចអាប់ក្រេដឲ្យវាទៅ standard lock បានន័យថាយើងអាចចាប់ប្រើគោះនៅសោណាដែលថាវាពិបាកក្នុងការគោះក៏យើងគោះបានដែរអូខេល្អមែនតើនេះយើងអាចរៀនគោះបានចឹងអានេះសោនេះអូជប់យើងមើលសិន lock backpack ឬក៏យើងត្រូវការទិញនៅហាប់ហាប់ជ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 ប់ហាប់គោះក្នុងបតង់ទៀតបតាខ្ញុំគិតព្រោះថាផៃជគេតម្រូវការឲ្យយើងទិញនៅហាប់គោះសោក្នុងបតង់ទៀតlock picking អូនេះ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 ទៅទិញអានេះមួយទៀតអីយ៉ាព្រោះតាមុន20ហ្នឹងសម្រាប់តែគាត់សោធម្មតាឯងតែពេលគាត់ចូលទៅពួកអាសោតាន់សោអីត្រូវការអីគាត់សោអាអែមអូអានេះដូចជារឿងមានអារម្មណ៍ដែររឿងរឿងបាក់តែនេះនេះចឹងអូខេទី1យើងអាចបិលចេញបិលចូលបានចឹងខ្ញុំមើលសិនអូខេចាច់ចោះចាច់ចោះអាយ៉ាអាយ៉ាអាយ៉ាយ៉ាអូខេអូខេចានេះអាចនិយាយបានថាយើងរៀនបណ្ដាបណ្ដាហើយអូខេចាប់ឲ្យជាប់មួយហើយបន្ទាប់មកអានេះគឺចាប់ជាប់មួយទៀតចាប់ជាប់មួយទៀតអីយ៉ាអូម្ដងទៀតម្ដងទៀតម្ដងទៀតអញ្ចឹងអានេះដូចជាត្រូវវាត្រូវចាប់អូខេចាប់ជាប់មកកលឹះនេះមួយអញ្ចឹងមិនថាចោលមែនស្រួលណាអូយបាក់មែនតើនេះម្ដងទៀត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 ធ្វើចោលគាត់ទៀតបាទអញ្ចឹងមិនថាអេសវលេ2 3 4 5អីយ៉ា yes រឿងអីចាំបានក្លោខ្លាំងហីអូអាយ៉ាគាត់ឲ្យយើងទៅផ្ទះ113ដើម្បី8ទៀតហើយនេះចឹងយើងអាចមើល tutorial បានឃើញនេះរបៀបក្នុងការចាក់គេមិនចាក់ចេះទេគេចាក់របៀបចាក់ឃើញហីគេឲ្យអានេះដល់មកដល់ខាងក្រោមហ្មងវ៉ាវមិនធម្មតាទេយើងរៀនចេះបានច្រើនមែនតើអញ្ចឹង buy him for help ក៏ឲ្យយើងទៅជួយហីនេះដើម្បីកំទេចនៅបន្ទប់ទឹករបស់ផ្ទះគេយើទៅអានេះយើងធ្វើសង្គមងាត់ផងចោលហ្មងឲ្យផងមកចប់ហ្មងចឹងអូខេថ្ងៃនេះខ្ញុំសូមមកបញ្ចប់តែប៉ុណ្្នឹងសិនហើយចាំមើលសាយយើងបន្តទៅមុខទៀតយើងអាចរៀនបានច្រើនដែរថ្ងៃនេះគឺយើងដឹងថាចោលវាមានរបៀបគាត់សោតផ្ទះរបស់វាឃើញហីវាមាន2ប្រភេទមួយសោធម្មតាមួយសោនេះហើយយើងដឹងថាកន្លែងថាចោលវាលាក់ពួនហើយដឹងពីរបៀបវារៀងខ្លំមើលផ្ទះខ្លំមើលយ៉ាងម៉េចចឹងអូខេអរគុណមែនតើជួបគ្នានៅក្នុងវីដេអូក្រោយទៀតហើយកុំភ្លេច subscribe ផងបើសិនជាអ្នកគ្នាតើមក subscribe ដែរព្រោះខ្ញុំនៅមានប្រភេទ game ផ្សេងៗទៀតច្រើនមែនតើសម្រាប់អ្នកគ្នាតាមដានចឹងអូខេជួបគ្នានៅក្នុងវីដេអូក្រោយទៀតជាមួយនឹង TK ไปแล้ว